យើងរឹងមាំលើសពីអ្វីដែលយើងបានគិតចូលហ៊ានសាកល្បងដែនកំណត់នៃភាពរឹងមាំរបស់យើងទើបយើងដឹងថាយើងរឹងមាំកម្រិតណាគេធ្វើបាបខ្សែលើបានតែចំពោះមនុស្សដែលទន់ខ្សោយជាងគេប៉ុណ្ណោះគ្មានអ្នកណាហ៊ានធ្វើបាបខ្សែលើចំពោះមនុស្សដែលខ្លាំងជាងខ្លួននោះទេ3ចំណុចដើម្បីឲ្យអ្នកដទៃចេះក្រែងចិត្តរបស់យើងដោយដែលយើងបានដឹងហើយថាមានប្រភេទមនុស្សមួយចំនួនគាត់មិនសូវបានគិតទៅដល់អារម្មណ៍របស់អ្នកដទៃនោះទេគាត់ធ្វើអ្វីៗដើម្បីតែបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនឬក៏សេចក្តីសុខផ្ទាល់ខ្លួនរបស់គាត់ប៉ុណ្ណោះដោយមិនបានខ្វាយខ្វល់អំពីអារម្មណ៍របស់មនុស្សនៅជុំវិញខ្លួនរបស់គាត់ថាតើគេមានអារម្មណ៍បែបណានោះទេ3វិធីនេះជាការឆ្លើយតបតាមបែបវិជ្ជមានបងប្អូនមិនចាំបាច់បារម្ភអំពីអំណាចឬក៏ឥទ្ធិពលរបស់អ្នកទាំងអស់នោះមកលើខ្លួនយើងនោះទេចំណុចទី1គឺយើងត្រូវហ៊ាននិយាយត្រង់ៗជាមួយបុគ្គលដែលធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍របស់យើងឬក៏បុគ្គលដែលធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងដែលមិនមែនជាការឆ្លុះប្រកែកឬក៏ប្រើប្រាស់អំពើហិង្សានោះទេគឺគ្រាន់តែនិយាយត្រង់ៗទៅកាន់បុគ្គលនោះថាយើងពេញចិត្តឬក៏មិនពេញចិត្តនៅត្រង់ចំណុចនេះយើងត្រូវចេះលើកជាសំណួរសួរទៅកាន់បុគ្គលនោះវិញដោយយកបុគ្គលនោះជាឧបមាថាប្រសិនបើគេជាយើងវិញតើគេមានអារម្មណ៍បែបណាកុំលាក់វាទុកនៅក្នុងចិត្តហើយចាំឲ្យគេដឹងទោះជាគេដឹងក៏គេធ្វើជាមិនដឹងដែរដូច្នេះយើងត្រូវហ៊ាននិយាយដោយត្រង់ៗទៅកាន់បុគ្គលម្នាក់នោះយើងមានសិទ្ធិពេញលេញក្នុងការបញ្ចេញមតិប៉ុន្តែមិនគួរផុសនៅលើបណ្ដាញសង្គមនោះទេប្រសិនបើយើងមានបញ្ហាជាមួយបុគ្គលណាយើងគួរពិភាក្សាគ្នាជាមួយនឹងបុគ្គលម្នាក់នោះចំណុចទី2គឺយើងកុំបង្ហាញចំណុចខ្សោយឲ្យអ្នកដទៃបានដឹងមិនថាយើងខ្លាចអ្វីឬក៏ខ្វះខាតអ្វីនោះទេបើគេបានដឹងហើយគេនឹងកាន់តែលែងក្រែងចិត្តយើងទៅទៀតព្រោះគេនឹងយកចំណុចខ្សោយរបស់យើងធ្វើជាអាវុធដើម្បីធ្វើបាបយើងវិញគ្មានអ្នកណាអាណិតយើងនោះទេបើយើងមិនខ្លាំងខ្លួនឯងអ្នកដទៃគេចាំតែធ្វើបាបយើងប៉ុណ្ណោះបើយើងដឹងថាខ្លួនឯងខ្សោយត្រង់ចំណុចណាត្រូវព្យាយាមពង្រឹងខ្លួនឯងត្រង់កន្លែងនោះស្ងាត់ៗដោយខ្លួនឯងកុំឲ្យអ្នកដទៃស្មានយើងត្រូវចំណុចទី3បង្កើតទំនុកចិត្តលើខ្លួនឯងហ៊ានសម្រេចចិត្តហ៊ានថាហ៊ានធ្វើហ៊ាននិយាយធ្វើអ្វីធ្វើឲ្យច្បាស់ឲ្យលះកុំសូន្យសាញជឿជាក់លើខ្លួនឯងសំណាងតែងឈរនៅក្បែរអ្នកក្លាហានកុំទម្លាប់គិតបំភ័យខ្លួនឯងយើងរឹងមាំលើសពីអ្វីដែលយើងបានគិតចូលហ៊ានសាកល្បងដែនកំណត់នៃភាពរឹងមាំរបស់យើងទើបយើងដឹងថាយើងរឹងមាំកម្រិតណាគេធ្វើបាបខ្សែលើបានតែចំពោះមនុស្សដែលទន់ខ្សោយជាងគេប៉ុណ្ណោះគ្មានអ្នកណាហ៊ានធ្វើបាបខ្សែលើចំពោះមនុស្សដែលខ្លាំងជាងខ្លួននោះទេបើបងប្អូនទាំងអស់គ្នាយល់ថាវិធីទាំង3នេះល្អអាចយកទៅអនុវត្តតាមបានឬក៏បងប្អូនមានមតិយោបល់និងបទពិសោធន៍ផ្សេងទៀតបងប្អូនអាចចូលរួមចែករំលែកជាមួយខ្ញុំបានតាមរយៈការ comment នៅខាងក្រោមវីដេអូនេះសម្រាប់បងប្អូនថ្មីដែលមិនទាន់បាន follow page Facebook និង subscribe channel YouTube ខ្ញុំទេបងប្អូនអាចចុច follow page និង subscribe channel YouTube របស់ខ្ញុំម្នាក់មួយបានប្រសិនបើបងប្អូនចង់ស្ដាប់វីដេអូថ្មីដែលជាចំណេះដឹងបន្តទៀតកុំភ្លេចចែករំលែកវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការចំណាយពេលវេលាទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់